បើធ្វើការ៉ាសាំងទំនើបមិនគួរទិញដីនឹងទេបងអត់អត់អត់គួរទិញដីនឹងសោះតែម្ដងដីនឹងវាជាដីលំនៅឋានហើយលក់រាយក៏មិនចំដែរបាទក៏មិនត្រូវដែរមិនត្រូវនាំតែខាតលុយទេបងបាទនាំតែខាតលុយទេដីនឹងវាស័កសមនឹងធ្វើផ្ទះលំហែទី2ដែលមាននៅក្រុងផ្សេងហើយចង់ធ្វើផ្ទះលំហែនៅក្រុងសៀមរាបបាទអានឹងធ្វើបានធ្វើខុនដូធ្វើអូតែលធ្វើអីធ្វើបាន វាជាដីលំនៅឋានបងជាដីលំនៅឋានទិញបើកហាងលក់រាយអីធ្វើការ៉ាសាំងទំនើបដូចបងអីហ្នឹងក្រាស់ឡានទំនើបដូចបងហ្នឹងគឺអត់ត្រូវទេបងកុំទិញវានាំខាតលុយទេជ្រើសរើសកន្លែងផ្សេងសារ៉ាត់មានទៀតមានអាកន្លែងល្អល្អបែបនោះហើយបើសិនណាទិញធ្វើផ្ទះទី2ផ្ទះលំហែអីធ្វើខុនដូធ្វើអាផាតមិនសម្រាប់ជួលអីទៅតាក់ទងមកសារ៉ាត់មកព្រោះថាដីហ្នឹងវាធូរថ្លៃជាងគេក្នុងមួយភូមិសាលាសង្កែងសកាត់ស្វ័យសង្គមក្រុងសៀមរាបហ្នឹងមានតែមួយគ្រាប់នឹងទេដែលលក់ធូរថ្លៃជាងគេតាក់ទងមកសារ៉ាត់មក